តោះហើយនេះយើងមកមើលពីរបៀបស្លម្ជូរគ្រឿងស៊ីកូទាំងអស់គ្នាណាចានេះជារបៀបស្លម្ជូរគ្រឿងស៊ីកូជាមួយនឹងម្ទេសផ្លោកក្រហមមកបងប្អូនចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះចង់បង្ហាញពីរបៀបធ្វើសម្លម្ជូរគ្រឿងស៊ីកូជាមួយនឹងម្ទេសផ្លោកចាដែលគ្រឿងផ្សំយើងមានចាគ្រឿងអំបិលអំបិលទុំស្លឹកក្រត្រូបចាប្រហុកប៊ីចេងអំបិលស្ករចាចាគ្រឿងផ្សំនេះមានប៉ុណ្ណឹងចាយើងនឹងមើលរបៀបធ្វើទាំងអស់គ្នាណាចាអូខេជាដំបូងនេះយើងត្រូវហាន់សាច់ជ្រូកណាអូហាន់សាច់ជ្រូក sorry បងប្អូនចាយើងត្រូវហាន់សាច់គោនេះជាចំណិតទូចទូចឲ្យអស់ហើយយើងចាប់ដើមដាក់ចូលក្នុងឆ្នាំងចាចាតោះយើងហាន់អស់នេះណាចាបងប្អូនខ្ញុំនិយាយអញ្ចឹងជាដំបូងត្រូវហាន់សាច់គោយើងហ្នឹងឲ្យជាដុំជាដុំបងប្អូនចាជាដុំហ្នឹងមិនមែនជាដុំធំធំណាជាដុំទូចទូចល្មមដែលយើងញ៉ាំបានវាឆាប់ផុយណាតិកោយើងត្រូវយកប្រភេទតិកោដែលជាប់ខ្លាំងយើងកុំយកប្រភេទតិកោដែលសាច់ផុយដែលអាផុយយើងយកឆាអត់ត្រូវទេតែយកអាតិកោណាដែលជាប់ខ្លាំងមិនយើងស្លទៅវាមានជាតិចាហ្នឹងហើយចានេះយើងហាន់តិកោនេះជាប្រទេសប្រទេសអញ្ចឹងបងប្អូនណាចាហាន់តិកោហ្នឹងឲ្យអស់ជាប្រទេសប្រទេសទៅបងយើងហាន់ហើយយើងត្រូវហាន់ម្ទេសផ្លោកយើងនេះជាចំណិតតូចតូចទៀតណាបងប្អូនមិនតូចបានទេវាវាថាល្មមអញ្ចឹងណាបងប្អូនចាវាល្មមដល់ស្លោកជូរគ្រឿងណាចាពូវាជាកង់ជាចំហៀងជាបងអញ្ចឹងចាហើយយើងពូវាទៀតហ្នឹងចាហើយពូវាជា2ណាហើយយើងយកអាឆ្នូនេះចេញដើម្បីកុំឲ្យវាហិលចាណាបងប្អូនចាតែប្រអងកម្មយើងហាន់ហើយខ្ញុំយកទៅលាងបានបងប្អូននេះចាពេលស្ងោរម្ជូរគ្រឿងយើងត្រូវហាន់វាជារាងធំធំបន្តិចបើមិនយើងឆាគ្រឿងយើងហាន់វាជាប្រទេសរាងតូចហ្នឹងណាបងប្អូនសាច់គោយើងបានហាន់ហើយដាក់ចូលឆ្នាំងហ្មងបងប្អូនតើលើភ្លើងនេះដាក់ឆ្នាំងទៅទេហើយយើងដាក់សាច់គោចូលហ្មងបងប្អូនសាច់គោដែលយើងហាន់ហើយយើងដាក់គ្រឿងចូលហ្មងចាហើយចាំមានយកបង្អស់សរុបចានេះស្ករខ្ញុំលាយហើយចាខ្ញុំល្មមមកសឡខ្ញុំហ្នឹងបងប្អូននេះជាប៊ីចេងដែលខ្ញុំលាយហើយជាមួយនឹងអំបិលចាល្មមមកខ្ញុំស្លហ្នឹងណាចាប៊ីចេងយើងកុំដាក់ច្រើនពេកមិនបន្តិចតែយើងដាក់ចានតែប៉ែតហ្នឹងមកទៅយើងច្រើនណាចាហើយនេះប្រហុកដែលខ្ញុំបានកញ្ឆាំចាខ្ញុំដាក់ចូលទៅចាហើយនឹងគ្រឿងយើងគឺសក្រៃបុកហើយនឹងអំបិលក៏យើងដាក់ចូលទាំងអស់ដែរហើយយើងកូរវាសប់ចាយើងកូរវាឲ្យសប់ហើយចាំយើងដាក់លើឆ្នាំងបងប្អូនហ្នឹងណាចានេះយើងកូរវាឲ្យសប់ហើយយើងសប់ហើយយើងដាក់លើចង្ក្រានហ្នឹងបងប្អូនចាយើងកូរវាឲ្យសប់ហើយយើងដាក់ម្ងាស់វាឲ្យដាច់ទឹក
ហើយយើងថែមទឹកចូលហើយចាំជាចុងបញ្ចប់យើងដាក់បន្លែចូលចាលើចាក់ដាក់មកវាទឹកចោលប្រហែលជា20នាទីសិនចាបងប្អូនហ្នឹងហើយយើងទឹកចោល20នាទីយើងមើលទៅបន្តែទឹកអស់ចាំយើងដាក់បន្លែអស់ថែមទឹកថែមទឹកហើយយើងដាក់បន្លែយើងចូលបងប្អូនហ្នឹងហើយនេះបងប្អូនម្ទេសផ្លោកដែលយើងត្រៀមដាក់ចូលសម្លម្ជូរគ្រឿងយើងបានហាន់ហើយនៅលាងទឹកស្អាតហើយបងប្អូនម្ទេសនេះគឺអត់ហើយទេបងប្អូនអញ្ចឹងហើយយើងអាចយកវាធ្វើជាបន្លែសម្លម្ជូរគ្រឿងយើងបានណាចាឥឡូវនេះយើងកំពុងដាក់សេកូយើងដើម្បីងាស់ឲ្យវាស្ងួតទឹកដើម្បីស្ងួតទឹកហើយយើងដាក់បន្លែយើងចូលទៅបានប្រហែលជាពុះ2នាទីអីយើងបិទទៅចាចាឥឡូវសម្លម្ជូរគ្រឿងយើងយកបានដាក់វារៀងស្ងួតទឹកអីចាយើងទុកវាប្រហែលជា2នាទីទៀតទៅឲ្យវាស្ងួតទឹកដាច់យើងថែមទឹកវាទៀតយើងលើកបងម្ទេសផ្លោកយើងចូលបងយើងបានដាច់ទឹកហ្នឹងបងប្អូនអញ្ចឹងហើយយើងថែមទឹកចូលទៅដើម្បីងាស់វាឲ្យផុយចាឯណាមកចានគោមបងប្អូនឲ្យល្មមមកសាច់គោយើងណាសាច់គោយើងខ្លួនម៉ៃណាប៉ុណ្ណឹងទៅមកវារៀងពេកណាចាចាឥឡូវស្លយើងបានគោបងប្អូនហើយយកវាគោរៀងយូរតិចទៅដើម្បីវាឆ្អិនហើយវាផុយសាច់គោដែលយើងបានគប់ហ្នឹងបងប្អូនហ្នឹងហើយចាទុកវាចោលបាន25នាទីទៅវាល្មមចាំយើងដាក់កលាយើងបងចាស្លយើងបានពុះល្មមនឹងយើងបងកលាបងប្អូនចឹងយើងបងម្ទេសខ្លោបដែលយើងបានត្រៀមហ្នឹងបងចូលទៅយើងបងចូលហើយយើងកូរវាឲ្យសព្វចាំយើងស្លយើងបានឆ្អិនហើយបងប្អូននេះចាយើងបងអាស្លឹកយើងនេះចូលទៅស្លឹកខៀវខៀវហ្នឹងស្លឹកអីគេខ្ញុំភ្លេចបងប្អូនចាចានេះអរគុណបងប្អូនដែលតាមដានវីដេអូខ្ញុំទាំងអស់គ្នាណាបងប្អូនជួយចុចវីដេអូខ្ញុំជួយចុច Like Share និង Subscribe មួយផងអរគុណបងប្អូនចាដែលតាមដានវីដេអូនេះខ្ញុំដែរកន្លងមករហូតណាចាខ្ញុំជួយចុច Subscribe ផងបងប្អូនណាកុំភ្លេចដើម្បីមើលវីដេអូថ្មីៗទៀតណាអរគុណ Bye bye